បាទសូមលំអរកាយនឹងគោរពជំរាបសួរបងប្អូនលោកយាយតាពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី15ខែ10ឆ្នាំ2025បាទបងប្អូនពុកម៉ែមីមីសម្រាប់ថ្ងៃនេះផងដែរក៏យើងបានធ្វើការរៀបចំនៅតម្រុយលេខបាទសម្រាប់ចែកជូនទៅកាន់បងប្អូនលោកយាយតាដែលតែងតែនិយមគ្រប់ត្រូលនិងតាមដានទាំងអស់គ្នាដើម្បីស្ដាប់កម្សាន្តជាពិសេសសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងផងដែរហើយបងប្អូនកុំភ្លេចបាទធ្វើការជួយចុច like ជួយ share ទាំងអស់គ្នាដើម្បីឲ្យវីដេអូនេះទៅកាន់បងប្អូនថ្មីៗដែលទទួលដែលមិនទាន់បានទទួលនៅវីដេអូនឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការជួយ comment 168ដើម្បីទទួលបាននូវលាភសំណាងត្រូវឆ្នោតទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី15បងប្អូនបាទសម្រាប់ឆ្នោតយួនថ្មីបាទសម្រាប់ម៉ោង10:35នាទីព្រឹកនេះបាទពុកម៉ែមីងសូមធ្វើការលេងខ្ទង់0និងខ្ទង់20បាទបាទចំពោះខ្ទង់0នេះសូមពុកម៉ែមីងយក0204បុកនៅពោ A B C D បាទហើយចំណែកខ្ទង់20គឺយើងយក26និង27បាទសម្រាប់បងប្អូនលោកយាយតាអង្គពុកម៉ែមីងដែលចង់បាននៅលេខ VIP បាទសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីបាទយើងក៏មាននៅលេខពិសេសបាទលេខតុយ2គ្រាប់បុក4ប៉ុស្តិ៍បាទសេវាត្រឹមតែ50000រៀលទេបាទសម្រាប់បងប្អូនដែលចង់បានអាចធ្វើការឆាតចូល page ទាំងអស់គ្នាបាទបញ្ជាក់គឺឆ្នោតចិញ្ចំទៅខ្ញុំបាទយកសេវាបាទចឹងបងប្អូនទាំងអស់គ្នាដែលអាចលេងបានអាចធ្វើការឆាតចូល page ទាំងអស់គ្នាហើយសម្រាប់ម៉ោងម៉ោង4កន្លះក៏ដូចគ្នាគឺយើងមានលេខពិសេសបាទសម្រាប់ឆ្នោតយួនចាស់គឺលេខតុយ2គ្រាប់បាទលេងទាំង4ប៉ុស្តិ៍សេវាត្រឹមតែ50000រៀលដូចគ្នាបាទសម្រាប់បងប្អូនដែលចង់បានលេខពិសេសពិសេសហ្នឹងកុំភ្លេចធ្វើការឆាតចូល page ទាំងអស់គ្នាបាទបាទសម្រាប់ម៉ោង6:35នាទីពេលល្ងាចវិញបាទពុកម៉ែមីបងប្អូនសូមលេងខ្ទង់10និងលេងខ្ទង់7បាទ10នេះយើងធ្វើការបូក16 17សម្រាប់ធ្វើការបូក A B C D រីឯខ្ទង់7គឺយើងយក74 75បាទ74និង75បាទអញ្ចឹងដូចបានបញ្ជាក់ជូនខាងលើសម្រាប់បងប្អូនដែលចង់បានលេខម៉ោង1កន្លះឬក៏ម៉ោង4កន្លះបងប្អូនដែលចាក់ឆ្នោតដែលត្រូវអាចធ្វើការលេងជាមួយខ្ញុំបាទបានបាទគឺខ្ញុំបាទនឹងធ្វើការផ្ដល់ជូននៅលេខតុយ2គ្រាប់បាទប៉ុន្តែតម្រូវឲ្យបងប្អូនធ្វើការលេងទាំង4ប៉ុស្តិ៍រីឯសេវាគឺត្រឹមតែ5រៀលទេបងប្អូនបាទឆ្នោតចេញចំទើបយកសេវាតាមក្រោយអញ្ចឹងខ្ញុំបាទក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។